នៅម៉ាកែវមានមហាសេដ្ឋីកាស៊ីណូម្នាក់ឈ្មោះ Stanley Ho តាអ្នកធ្លាប់ឮអំពីគាត់ទេហេតុអ្វីបានជាគាត់អាចមានប្រពន្ធច្រើនហេតុអ្វីបានជាគាត់មានទ្រព្យសម្បត្តិច្រើនខ្លាំងបែបនោះហេតុអ្វីបានជាគាត់ធ្វើអាជីវកម្មលបែងស៊ីសងតែអាចរស់នៅបានល្អហើយស្លាប់ដោយសុខសាន្តតើអ្នកចង់ដឹងការពិតទេខ្ញុំហ៊ានធានាថាអ្វីដែលខ្ញុំនឹងនិយាយបន្ទាប់នេះមនុស្សភាគច្រើនមិនដឹងទេទោះជារស់មួយជីវិតក៏ដោយថ្ងៃមួយមានអ្នកលេងល្បែងដ៏មានឥទ្ធិពលម្នាក់មកពីហុងកុងគាត់យកកាបូបមួយពេញដោយលុយហើយស្នើឲ្យហៅលោក Stanley Ho មកជួបព្រោះគាត់ជាអតិថិជន VIP ពួកគេជួបគ្នានៅបន្ទប់ VIP អ្នកនោះនិយាយថាលោក Ho ថ្ងៃនេះយើងលេងល្បែងម្ដងតែអ្នកចង់លេងប៉ុណ្ណា20លាន50លាន10លាន100លានខ្ញុំយល់ព្រមទាំងអស់លោក Stanley Ho កំពុងជក់បារីគាត់ស្ដាប់ចប់រួចបារីចប់មួយដើមហើយនិយាយយ៉ាងស្ងប់ស្ងាត់ថាសូមទោសខ្ញុំមិនធ្លាប់លេងល្បែងទេប្រសិនបើអ្នកចង់លេងអ្នកអាចលេងដោយខ្លួនឯងប្រសិនបើមិនចង់លេងអ្នកអាចចាកចេញបានបន្ទាប់មកគាត់ដើរចេញពីបន្ទប់ VIP ឡើងទៅជាន់ទី2ហើយមើលចុះក្រោមឃើញអ្នកលេងល្បែងជាច្រើនកំពុងភ្នាល់យ៉ាងរំភើបខណៈដែលគាត់ឈរជក់បារីយ៉ាងស្ងប់ស្ងាត់តែអ្នកយល់អ្វីដែលខ្ញុំកំពុងនិយាយទេលោក Stanley Ho មិនធ្លាប់លេងល្បែងទេក្នុងជីវិតទាំងមូលហើយសំណួរមានថាមនុស្សមានទ្រព្យសម្បត្តិពួកគេរកលុយយ៉ាងដូចម្ដេចហេតុអ្វីបានជាពួកគេរកលុយបានយ៉ាងច្បាស់ហើយមានស្ថិរភាពចំនួនបន្ទាប់នេះសំខាន់ខ្លាំងណាស់ពេលអ្នកយល់វាដូចជាភ្លឺភ្នែកភ្លាមខ្ញុំបានសិក្សាមនុស្សមានទ្រព្យសម្បត្តិល្បីៗទូទាំងពិភពលោកចាប់ពីគ្រួសារ Rothschild ដល់ Warren Buffett, Charlie Munger, Bill Gates និងមហាសេដ្ឋីហិរញ្ញវត្ថុជាច្រើនខ្ញុំបានរកឃើញរឿងមួយដូចគ្នាពួកគេយល់ច្បាស់អំពីផ្លូវ6យ៉ាងនៃជីវិតហើយបានឆ្លងផុតពីវាហេតុនេះហើយពួកគេដើរតែផ្លូវអ្នកមានមិនធ្លាក់ចូលផ្លូវអ្នកក្រទេពួកគេដឹងច្បាស់ថាផ្លូវណានាំទៅរកទ្រព្យហើយផ្លូវណានាំទៅរកភាពក្រមនុស្សភាគច្រើនវិញមានពេលក្រមានពេលមានឬខំប្រឹង30ឆ្នាំក៏នៅតែក្រមូលហេតុគឺពួកគេមិនយល់អំពីផ្លូវទាំងនេះឡើយថ្ងៃនេះប្រសិនបើខ្ញុំចែករំលែកប្រាជ្ញាដែលខ្ញុំសិក្សា15ឆ្នាំអ្នកនឹងអាចដើរចូលផ្លូវអ្នកមានបានមួយជីវិតឥឡូវនេះយើងចូលទៅកាន់ផ្លូវក្រនិងផ្លូវមានដោយចាប់ផ្ដើមពីផ្លូវទី1ផ្លូវរកលុយពិភពលោកនេះមានមនុស្សពីរប្រភេទ 97% ជាមនុស្សក្រ 3% ជាមនុស្សមាន Elon Musk, Warren Buffett, Bill Gates, Steve Jobs កាលមុនក៏ជាមនុស្សធម្មតាដូចយើងដែរតែពួកគេធ្វើអ្វីមួយដែលធ្វើឲ្យខ្លួនឯងឆ្លងពី 97% ទៅ 3% ចម្លើយគឺវិធីរកលុយខុសគ្នា 97% នៃមនុស្សប្រើកម្លាំងរាងកាយដើម្បីរកលុយលុះកម្លាំងការងារគឺជារឿងមានតម្លៃទាបបំផុតខ្ញុំយល់ច្បាស់នេះởនៅអាយុ17ខ្ញុំចូលធ្វើការតាំងពីអាយុ15ជួសជុលឡាជុនជួសជុលសម្បកកង់ធ្វើអគ្គិសនីធ្វើដែកសំណង់ខំធ្វើមួយឆ្នាំទាំងមូលបាំងលុយតិចណាស់ខ្ញុំយល់ថាបើរកលុយដោយកម្លាំងខ្ញុំនឹងក្រជានិច្ចពីព្រោះពេលឈប់ធ្វើការលុយក៏ឈប់ចូលនេះហៅថាប្រាក់ចំណូលអកម្ម active income ធ្វើការមានលុយមិនធ្វើគ្មានលុយតែ3%នៃមនុស្សគិតខុសគ្នាពួកគេមិនគិតអំពីរកលុយទេតែគិតអំពីឲ្យលុយធ្វើការជំនួសខ្លួនឯងនេះហៅថាប្រាក់ចំណូលអកម្ម passive income ភាពខុសគ្នាធំបំផុតរវាងអ្នកក្រនិងអ្នកមានគឺអ្នកក្ររកលុយដោយខ្លួនឯងអ្នកមានឲ្យលុយរកលុយអ្នកក្រចង់បានលុយអ្នកមានចង់បានទ្រព្យសម្កាត់គឺអ្វីដែលអាចបង្កើតលុយជាបន្តបន្ទាប់ផ្ទះជួលក្រុមហ៊ុនដំណើរការដោយស្វ័យប្រវត្តិសៀវភៅដែលមានសិទ្ធិលក់ច្បាប់ទី1នៃយល់ដឹងហិរញ្ញវត្ថុគឺគុំដែងតាមលុយតែបង្កើតទ្រព្យសម្កាត់ការយល់ដឹងហិរញ្ញវត្ថុមានសមត្ថភាពសំខាន់4 1. សមត្ថភាពទីផ្សារ2. ចំណេះដឹងហិរញ្ញវត្ថុ3. ច្បាប់4. វិនិយោគអ្នកមានព្រមចំណាយលុយដើម្បីបង្កើនសមត្ថភាពព្រោះសមត្ថភាពអាចបង្កើតលុយបានច្រើនជាងមុនទ្រព្យសម្បត្តិពិតប្រាកដតែមួយរបស់មនុស្សគឺខួរក្បាលពេលអ្នកមានមិនមែនលុយ
ពួកគេវិនិយោគលើខួរក្បាលជាមុនសិនពិភពលោកមិនខ្វះឱកាសទេតែខ្វះមនុស្សដែលអាចចាប់យកវាបានការសម្រេចចិត្តបង្កើតវាសនាការសម្រេចចិត្តថ្មីបង្កើតជីវិតថ្មីចាប់ពីពេលនេះទៅសូមធ្វើសេចក្តីសម្រេចចិត្តមួយសម្រាប់អនាគតរបស់អ្នកហើយអ្នកនឹងចាប់ផ្ដើមជីវិតថ្មី